សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំមួយនេះវីដេអូឃ្លីបរបស់ខ្ញុំមួយនេះគឺខ្ញុំចែករំលែកពីចំណុចធំដើម្បីឲ្យបងប្អូនកាន់តែទទួលបាន subscriber លឿននិងកាន់តែឆាប់ទទួលបាន watch time បានគ្រប់ម៉ោងដោយចំណុចទី1ខ្ញុំនិយាយអំពីវីដេអូរបស់បងប្អូនទាំងអស់គ្នាគុណភាពនៃវីដេអូរបស់បងប្អូនទាំងអស់គ្នាដែលបងប្អូនទាំងអស់គ្នាគួរទៅកែសម្រួលឡើងវិញហើយចំណុចទី2ខ្ញុំទៅបង្ហាញនៅក្នុងកុំព្យូទ័រថាតើអ្នកនរគ្នាត្រូវទៅមើលកន្លែងណាអ្នកនរគ្នាត្រូវទៅសិក្សាកន្លែងណាដើម្បីឲ្យដឹងថាវីដេអូរបស់អ្នកនរគ្នា viewer ចូលចិត្តនិង viewer ដែលមិនចូលចិត្តសម្រាប់បងប្អូនថ្មីដែលអត់ទាន់បាន Subscribe Channel របស់ខ្ញុំបងប្អូនអាចចុច Subscribe Channel របស់ខ្ញុំបងប្អូនអាចចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅនឹងបច្ចេកទេសនៅក្នុងការរកលុយពី YouTube ក៏ដូចជាមេរៀនរកលុយពី YouTube ដោយឥតគិតថ្លៃពីខ្ញុំចំណុចទី1ដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាគឺខ្ញុំចង់និយាយអំពីគុណភាពនៃវីដេអូរបស់បងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាតែងតែសួរខ្ញុំថាហេតុអីបានជាវីដេអូរបស់អ្នកទាំងអស់គ្នាអត់មាន view ហេតុអីបានជាវីដេអូរបស់អ្នកទាំងអស់គ្នាធ្លាក់រេងហេតុអីបានជាអត់មាន subscriber រឿងធំទី1គឺបងប្អូនទាំងអស់គ្នាត្រូវពិនិត្យមើលគុណភាពវីដេអូរបស់បងប្អូនទាំងអស់គ្នាតើគុណភាពរបស់វីដេអូរបស់បងប្អូនទាំងអស់គ្នាអាចផ្ដល់ប្រយោជន៍អីទៅដល់ viewer របស់បងប្អូនទាំងអស់គ្នាតើអាចធ្វើឲ្យគាត់សើចបានទេតើគាត់មើលវីដេអូរបស់អ្នកទាំងអស់គ្នាហើយគាត់ទទួលបាននៅប្រយោជន៍អីសម្រាប់ខ្លួនរបស់គាត់វីដេអូអប់រំទេវីដេអូដំណើរកម្សាន្តទេធ្វើឲ្យអារម្មណ៍របស់គាត់ relax ទេធ្វើឲ្យអារម្មណ៍របស់គាត់មើលវីដេអូរបស់យើងហើយចង់មើលទៀតទេនៅថ្ងៃក្រោយទាំងអស់នេះគឺសុទ្ធតែជាចំណុចពិសេសដែលអ្នកទាំងអស់គ្នាត្រូវទៅមើលឡើងវិញនៅគុណភាពវីដេអូរបស់អ្នកទាំងអស់គ្នាចំណុចមួយទៀតដែលជាចំណុចធំបំផុតនោះគឺ thumbnail តើ thumbnail របស់អ្នកទាំងអស់គ្នា design បានស្អាតទេតើ thumbnail របស់អ្នកទាំងអស់គ្នាអ្នកមើលនឹងគាត់មើលចំណងជើងហ្នឹងទៅគាត់មើលអក្សរនៅលើ thumbnail ហ្នឹងទៅថាតើ thumbnail ហ្នឹងបង្កប់អត្ថន័យទេឲ្យគាត់ចង់ចុចទៅមើលវីដេអូរបស់អ្នកទាំងអស់គ្នាទេរឿងមួយទៀតគឺ title តើ title របស់អ្នកទាំងអស់គ្នានិយាយពីអីតើ title របស់អ្នកទាំងអស់គ្នាក្បត់ខ្លឹមសារនៃវីដេអូទេ title របស់អ្នកទាំងអស់គ្នាគឺជាការសន្យាចំណែកវីដេអូរបស់អ្នកទាំងអស់គ្នាគឺជាការដោះស្រាយនៅការសន្យារបស់អ្នកទាំងអស់គ្នាដូច្នេះអ្នកទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្នទៅលើចំណុចទាំងអស់នេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារៀនកែលម្អកន្លែងហ្នឹងបន្តិចម្ដងនៅពេលដែលអ្នកទាំងអស់គ្នាកែលម្អវាបានល្អហើយ viewer របស់អ្នកទាំងអស់គ្នានឹងមកដោយឯង subscriber របស់អ្នកទាំងអស់គ្នានឹងមកដោយឯងម៉ោងវានឹងឡើងដោយឯងម៉ោងនិង viewer និង subscriber វាគឺជាលទ្ធផលនៅពេលដែលអ្នកទាំងអស់គ្នាអាចកែសម្រួលឬក៏ធ្វើសកម្មភាពទាំងឡាយណាដែលធ្វើឲ្យវីដេអូរបស់អ្នកទាំងអស់គ្នាកាន់តែប្រសើរឡើងនោះលទ្ធផលវាច្បាស់ជាមានពិតមែនដូច្នេះខ្ញុំសរុបរួមនៃចំណុចទី1ឡើងមកវិញទី1អ្នកទាំងអស់គ្នាត្រូវ design thumbnail ឲ្យបានស្អាតទាក់ទាញអក្សរឆ្លោះអក្សរធំដើម្បីឲ្យ viewer របស់យើងគាត់មើលឲ្យបានច្បាស់ទី2 title របស់អ្នកទាំងអស់គ្នាត្រូវតែមានភាពទាក់ទាញត្រូវតែធ្វើយ៉ាងណាឲ្យ viewer របស់យើងឆ្ងល់នៅក្នុងវីដេអូរបស់យើងនិងទី3គឺគុណភាពវីដេអូរបស់អ្នកទាំងអស់គ្នាធ្វើយ៉ាងណាវីដេអូរបស់អ្នកទាំងអស់គ្នាកុំឲ្យក្បត់ខ្លឹមសារនៃ title និង description ហើយនឹង thumbnail របស់អ្នកទាំងអស់គ្នាធ្វើយ៉ាងណាឲ្យវីដេអូរបស់អ្នកទាំងអស់គ្នាផ្ដល់នៅប្រយោជន៍ទៅដល់ viewer របស់អ្នកទាំងអស់គ្នាប្រកបណាស់អ្នកទាំងអស់គ្នាត្រូវដឹងថាគុណភាពនៃវីដេអូវាមិនមែនពាក់ព័ន្ធទៅរឿងច្បាស់ឬមិនច្បាស់នោះទេគឺសំខាន់គុណភាពនៃវីដេអូថាតើវីដេអូរបស់យើងហ្នឹង viewer របស់យើងគាត់មើលហើយគាត់ទទួលបានអត្ថប្រយោជន៍អីត្រឡប់ទៅវិញអត្ថប្រយោជន៍មិនមែនសំដៅទៅលើថាតើគាត់រៀនសូត្រឬក៏ content បែបអប់រំអ្វីទាំងអស់ហ្នឹងទេអត្ថប្រយោជន៍គឺថាតើគាត់មើលហើយអារម្មណ៍របស់គាត់សប្បាយទៅនឹង content របស់យើងដែរឬអត់នៅពេលដែលអារម្មណ៍របស់ viewer របស់យើងសប្បាយទៅនឹង content របស់យើង YouTube algorithm ក៏វាសប្បាយទៅនឹង content របស់យើងដូច្នេះកាលណា YouTube សប្បាយទៅនឹង content របស់យើងរីករាយទៅនឹង content របស់យើង YouTube algorithm នឹងបែងចែកនឹង suggest វីដេអូរបស់យើងចេញដោយឯងវីដេអូរបស់យើងនឹងរេងដោយឯង viewer នឹងកើន subscriber នឹងកើនអ្នកនរគ្នាមិនបាច់ឆ្ងល់ទេហើយចំណុចទី2អ្នកនរគ្នាទៅមើលនៅក្នុង computer ខ្ញុំទៅបង្ហាញអ្នកនរគ្នានៅក្នុង computer របស់ខ្ញុំថាតើអ្នកនរគ្នាត្រូវទៅចូលមើលនៅក្នុង YouTube Analytics កន្លែងណាខ្លះចំណុចណាខ្លះដែលអ្នកនរគ្នាត្រូវមើលដើម្បីឲ្យ viewer ដើម្បីឲ្យ subscriber របស់អ្នកនរគ្នាកើនទាំង watch time របស់អ្នកនរគ្នាកើនអូខេតោះយើងទៅមើលទាំងអស់គ្នាបាទឥឡូវយើងមកដល់ computer ហើយអ្នកនរគ្នាចូល Google មកហើយអ្នកនរគ្នាចុចទៅលើ YouTube ឬអ្នកនរគ្នាវាយពាក្យ YouTube ដើម្បីចូលទៅក្នុង channel របស់បងប្អូនទាំងអស់គ្នា
មកដល់ channel របស់បងប្អូនអរគ្នាប្រសិនបើបងប្អូនអរគ្នាប្រាស់ vid IQ វានឹងបង្ហាញថានេះ 4K subscriber រយៈពេល60នាទីហ្នឹងមាន viewer ប្រមាណអ្នកដូចជាផងខ្ញុំ69នាក់នៅរយៈពេល48ម៉ោងនៅរយៈពេល7ថ្ងៃនៅរយៈពេល7ថ្ងៃដែរប៉ុន្តែគិតជាម៉ោងគិតជា watch time ហើយនឹងចំនួន subscriber បាទអញ្ចឹងបន្ទាប់ពីហ្នឹងទៅទៀតបងប្អូនអរគ្នាអាចចូលទៅក្នុង YouTube Studio ដែលចុចលើ YouTube Studio របស់បងប្អូនអរគ្នាមកបន្ទាប់ពីចូលមកដល់ YouTube Studio បងប្អូនអរគ្នាឃើញវីដេអូចុងក្រោយរបស់បងប្អូនអរគ្នាគឺមើលទៅតាមអ្វីដែលខ្ញុំបានបង្ហាញបាទបើសិនបើមានគំនូសពណ៌ខៀវនៅខាងក្រោយមានសញ្ញាព្រួយឡើងលើបាទនេះថាបងប្អូនអរគ្នាកំពុងតែប្រសើរឡើងហើយបាទ impression click through rate គឺក៏ឡើងបាទ view duration ក៏ឡើងបានន័យថាវីដេអូរបស់អ្នកនរគ្នាគឺជាវីដេអូដែលមាន viewer មើលច្រើនណាអ្នកនរគ្នាចូលទៅក្នុង analytics នៃវីដេអូរបស់អ្នកនរគ្នានីមួយៗអ្នកនរគ្នានឹងឃើញបាទនឹងឃើញ graphic បាទ graphic នេះគឺជា default គឺនៅក្នុងចន្លោះពណ៌ខ្មៅណាបាទហើយអ្នកនរគ្នា scroll មកក្រោមអ្នកនរគ្នានឹងឃើញកន្លែង YouTube recommendation YouTube recommend វីដេអូចេញទៅខាងក្រៅបាទនៅក្នុង YouTube recommendation បែងចែកជាពីរគឺ YouTube Home និង YouTube Next បានន័យថាវានៅចំហៀងបាទ Home បានន័យថាចូលនៅលើ Home page ហើយមាន external ប្រភពពីខាងក្រៅ notification មាន channel page ប្រមាណភាគរយបងប្អូនអាចសិក្សាស្វែងយល់បន្ទាប់មកទៀតយើង back ត្រឡប់មកវិញយើងមកមើល comment ថាតើបងប្អូនទាំងអស់គ្នាបានឆ្លើយតប comment ទៅកាន់ viewer របស់បងប្អូនទាំងអស់គ្នាដែរឬទេបងប្អូនទាំងអស់គ្នាពិតជាធ្វើបានល្អទេនៅចំណុចហ្នឹងទំនាក់ទំនងជាមួយនឹង viewer របស់បងប្អូនទាំងអស់គ្នាបាទអ្នកនរគ្នាត្រូវឆ្លើយតប comment តាមដែលអាចធ្វើទៅបានឧទាហរណ៍អរគុណឧទាហរណ៍ my pleasure អញ្ចឹងមកណាបាទហើយអ្នកនរគ្នាកុំភ្លេចមើល review ផងណា comment help for review ប្រសិនបើមាន spam ច្រើនពេកក៏មិនល្អប្រហែលដែរអញ្ចឹងកន្លែងហ្នឹងអាចលុបចេញណាបាទត្រឡប់មកវិញយើង back មក channel វិញបាទ back មក dashboard វិញយើងមកមើលចំណុចបន្តទៅទៀតគឺកន្លែង comment រួមតើ comment ទាំងអស់ហ្នឹងអ្នកនរគ្នាបានឆ្លើយតបគ្រប់ comment នៃវីដេអូរបស់អ្នកនរគ្នាដែរឬទេមុននេះយើងចូលទៅ comment នៃវីដេអូមួយប៉ុន្តែកន្លែងនេះយើងចូលមកកាន់ comment នៃវីដេអូទាំងអស់ក្នុង channel របស់យើងអញ្ចឹងចំណុចសំខាន់គឺខ្ញុំតែងតែផ្ដល់នៅអនុសាសន៍ថាអ្នកនរគ្នាគួរតែឆ្លើយតប comment ទៅកាន់ viewer របស់អ្នកនរគ្នាឲ្យបានល្អបំផុតអន់ណាក៏ឲ្យមេដៃនិងឲ្យheart បេះដូងទៅគាត់ដើម្បី notification ទៅគាត់ដែរណាដូចកន្លែងនេះយើងមិនចាំបាច់ទៅសេយើងណា you are welcome បាទគាត់ដាក់ thank for sharing អញ្ចឹងយើងណា you are welcome ណាបាទន័យថាស្វាគមន៍អ្នកឯងជានិច្ចអញ្ចឹងបន្ទាប់មកទៀតយើងទៅមើល analytics រួមណាអ្នកនរគ្នាមើលកន្លែង reach តើ reach នឹងខ្លាំងប៉ុណ្ណា engagement ណាខ្លាំងប៉ុណ្ណាណា engagement ហ្នឹងមានអ្នកចុចមើលមានអ្នកអីហ្នឹងណា audience របស់យើងបាទ audience របស់យើងគាត់មើលនៅម៉ោងណាច្រើនពេលណាថ្ងៃណាយើងត្រូវតែសិក្សាទាំងអស់យើងត្រូវតែស្វែងយល់និងស៊ីជម្រៅពីបច្ចេកទេសយើងមើលទៅលើ90ថ្ងៃបាទ90ថ្ងៃចុងក្រោយ channel របស់ខ្ញុំនេះខ្ញុំចាប់ពីថ្ងៃទី5ខែ12មកមានតែ9 view ទេណាអ្នកនរគ្នាឃើញនៅក្នុង graphic នេះស្រាប់រហូតដល់ថ្ងៃ11បាទខែ1នេះគឺឡើងរហូតដល់1251 view ណាអញ្ចឹងយើងទៅមើល monetization ឃើញទេអ្នកនរគ្នាឃើញ channel របស់ខ្ញុំគ្រប់ម៉ោងហើយ2k ជាងហើយនឹង4018ម៉ោងណា4018ម៉ោងវីដេអូក្រោយខ្ញុំនឹង apply monetization ជូនបងប្អូនទាំងអស់គ្នាដើម្បីជាពិសេសគឺបងប្អូនថ្មីដែលរៀន apply ហ្នឹងណាបាទខ្ញុំនឹងដាក់ link description នៅជាប់ហ្នឹងនិង end screen ដើម្បីបងប្អូនទាំងអស់គ្នាអាចបន្តទៅមើលវីដេអូនៃការស្នើសុំបាននេះអ្នកនរគ្នាមើលណា1000 subscriber 4000ម៉ោងរយៈពេល12ខែណាបាទអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំនឹងដាក់ link ដើម្បីបងប្អូនទៅមើលណាហើយកន្លែងនេះគឺ copyright បើសិនជាមានគេយករបស់យើងទៅគឺចេញកន្លែង copyright ហ្នឹងណាបាទខ្ញុំនឹង apply now បង្ហាញបងប្អូនអរគ្នារបៀបស្នើសុំអីផ្សេងណាបងប្អូនអាចមើលទៅលើ link description ក៏ខ្ញុំមានដាក់ឲ្យដែរហើយ end card ខាងលើខ្ញុំមានដាក់ឲ្យដែរសម្រាប់បងប្អូនថ្មីដែលចង់ស្នើសុំនៅពេលដែលបងប្អូនគ្រប់គោលការណ៍ហើយ
ចង់ស្នើសុំ action នៅក្នុងហ្នឹងគឺពេលស្នើសុំគឺមាន3បាទគឺបើក action ថ្មីតែម្ដងសម្រាប់បងប្អូនអរគ្នាចង់បើក action ថ្មីឬដាក់ចូលទៅក្នុង action ចាស់បានទាំងអស់ណាខ្ញុំដាក់ link description ឲ្យណាបាទយើងទៅមើលវីដេអូវិញគឺ content អ្នកនរគ្នាអាចចូលមកក្នុង profile នេះមកអ្នកនរគ្នាចូលទៅក្នុង channel បាទអ្នកនរគ្នាទៅមើល channel វិញការរៀបចំ channel បែបណា channel របស់ខ្ញុំគឺខ្ញុំមានជាវីដេអូ trail ហើយមុននឹងមានវីដេអូ trail គឺខ្ញុំមាន4k view មាន39វីដេអូ channel នេះហើយវីដេអូ18ដែលផ្ទុះបាទហើយខ្ញុំមានដាក់ keyword ណា channel keyword របស់ខ្ញុំសូមបងប្អូនទៅមើលនឹងរៀនដាក់ channel keyword ឡើងវិញណាបងប្អូនចូលទៅក្នុង YouTube Studio របស់បងប្អូនវិញបាទ YouTube Studio ហើយបងប្អូនអាចចូលទៅក្នុង setting តែម្ដងណាមកដល់ YouTube Studio ហើយបងប្អូនចូលមកក្នុង setting បាទក្រោយមកទៀតបងប្អូនចូលមកក្នុង channel បាទហើយបងប្អូនឃើញ keyword ហើយនេះ channel របស់បងប្អូននិយាយពីអីចង់បញ្យល់ពីអីបងប្អូនដាក់ keyword ហ្នឹងមកណាឧទាហរណ៍ខ្ញុំដាក់រៀនពី Facebook អញ្ចឹងខ្ញុំប្រើ Facebook ណាខ្ញុំដាក់ YouTube ខ្ញុំរៀន YouTube គឺខ្ញុំដាក់ YouTube ហើយ trail វីដេអូអ្នកនរគ្នាត្រូវធ្វើ3នាទីបញ្យល់ថាតើវីដេអូរបស់អ្នកនរគ្នាចង់និយាយពីអីណាបង្ហាញគេពីអីគេមើល channel របស់អ្នកនរគ្នាទទួលបានប្រយោជន៍អីហើយ thumbnail ទៀតសោតដោយបងប្អូនឃើញនេះ thumbnail របស់ខ្ញុំគឺអក្សរច្បាស់ពណ៌លឿងពណ៌សពណ៌ខៀវឆ្លុះគ្នាដើម្បីឲ្យ viewer គាត់មើលទៅគឺគាត់ដឹងហើយចំណងជើងក៏ដូចគ្នាហើយបើបងប្អូនមើលបើសិនជាខ្ញុំមាន 2k អញ្ចឹងជាធម្មតាគឺ view របស់ខ្ញុំ400ក្នុងមួយថ្ងៃបាទជាធម្មតាគឺ400ក្នុងមួយថ្ងៃណាបើអ្នកដែលទិញម៉ោងគេគឺអត់បានទេអត់បានដល់ប៉ុណ្្នឹងទេណាបាទអញ្ចឹងអ្នកនរគ្នាអាចមើលរបៀបនៅក្នុងការសុំ apply monetize នឹងបានណាខ្ញុំបង្ហាញនៅវីដេអូចុងក្រោយហើយនឹងវីដេអូរបស់ខ្ញុំបន្តទៅទៀតខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាណាការរៀបចំ playlist សំខាន់ណាបងប្អូនទាំងអស់គ្នាហើយនៅពេលដែលបងប្អូនទាំងអស់គ្នាគ្រប់ 1k subscriber អ្នកនរគ្នាមាន community tab ដើម្បីផុសរូបហើយណាហើយ channel អ្នកនរគ្នាអាច link channel ធំចូលមកនេះ channel ធំរបស់ខ្ញុំហើយ about អ្នកនរគ្នាកុំភ្លេចណាសរសេរឲ្យបានច្បាស់ពន្យល់អំពីអត្ថប្រយោជន៍ដែលគាត់ចូលមក channel របស់យើងគាត់ទទួលបានអីត្រឡប់ទៅវិញ channel របស់យើងគោលបំណងអី channel របស់ខ្ញុំ2016នេះបងប្អូនអរគ្នាណាថ្ងៃទី7ខែសីហាឆ្នាំ2016ញ៉េហើយកន្លែងនេះ manage customize channel manage video អីគឺនៅកន្លែងហ្នឹងបងប្អូនត្រូវរៀបចំអាហ្នឹងឲ្យបានស្អាតណាបាទអញ្ចឹងការសុំស្នើសុំ apply នេះបងប្អូនអាចមើលនៅវីដេអូរបស់ខ្ញុំមានដាក់នៅ end screen ហ្នឹងបាទចុងបញ្ចប់នៃវីដេអូរបស់ខ្ញុំនឹងដាក់របៀបស្នើសុំហើយបងប្អូនអាចសិក្សាស្វែងយល់បងប្អូនថ្មីដែលគ្រប់ម៉ោងគ្រប់គោលការណ៍ហើយបងប្អូនអាចរៀបចំនឹងបំពេញឯកសារដើម្បីទទួលប្រាក់ចំណូលពី YouTube ឲ្យវាត្រូវទៅនឹងស្នាដៃរបស់បងប្អូនឲ្យវាស័ក្តិសមទៅនឹងកិច្ចការរបស់បងប្អូន YouTube គឺជាដំណើរផ្សងព្រេងដ៏ល្អមួយបាទបន្ទាប់ពីអ្នកនរគ្នាបានមើលវីដេអូរបស់ខ្ញុំមួយនេះហើយចំណុចទី1និងចំណុចទី2ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកាន់តែអភិវឌ្ឍខ្លួនបន្ថែមទៅទៀតបានហើយជាពិសេសគឺអ្នកដែលកំពុងតែមើលវីដេអូរបស់ខ្ញុំគិតថាអ្នកទាំងអស់គ្នាកំពុងតែសម្រេចចិត្តយ៉ាងមុតមាំនៅក្នុងការធ្វើដំណើរផ្សងព្រេងជាមួយនឹង YouTube គឺជាការធ្វើដំណើរផ្សងព្រេងមួយដែលមិនមានគោលដៅដែលមិនមានការកំណត់ថាអ្នកឯងត្រូវតែមាន 1000 subscriber ឬ 4000 ម៉ោងអ្នកឯងត្រូវឈប់ទេអ្នកណាធ្វើបានកាន់តែច្រើនគឺកាន់តែបានលុយកាន់តែច្រើនការធ្វើដំណើរកំសាន្តមួយនេះគឺគ្រាន់តែរយៈពេល12ខែធ្វើយ៉ាងណាឲ្យអ្នកនរគ្នាឆ្លងកាត់នៅឧបសគ្គឆ្លងកាត់នៅបទពិសោធន៍ហាក់ដូចជាតេស្តសាកល្បងអ្នកនរគ្នាអញ្ចឹង 1000 subscriber និង 4000 ម៉ោងគ្រាន់តែជាការសាកល្បងតែប៉ុណ្ណោះនៅពេលដែលអ្នកនរគ្នាជោគជ័យទៅលើការសាកល្បងនេះហើយនោះអ្នកនរគ្នានឹងទទួលបាននៅចំណូលពី YouTube ត្រឡប់មកវិញស័ក្តិសមទៅនឹងការងាររបស់អ្នកនរគ្នាដូច្នេះខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកនរគ្នាធ្វើដោយក្តីស្រឡាញ់ធ្វើ YouTube ថតវីដេអូទាំងឡាយណាដែលអ្នកនរគ្នាពេញចិត្តដែលអ្នកនរគ្នាចូលចិត្តពេលនោះឯងគឺអ្នកនរគ្នានឹងទទួលបាននៅចំណូលតាមរយៈការស្រឡាញ់របស់អ្នកនរគ្នាចូលមកវិញហើយមួយទៀតដែរនៅពេលដែលអ្នកនរគ្នាធ្វើអ្វីដែលក្តីស្រឡាញ់អ្នកនរគ្នាធ្វើអត់ចេះហត់ធ្វើអត់ចេះឈប់ធ្វើរហូតហើយមាន content ថ្មីមករហូតណា
នៅចុងបញ្ចប់នៃវីដេអូនេះខ្ញុំមានដាក់វីដេអូ2បន្តទៀតហើយនឹងនៅខាងក្រោម description ខ្ញុំមានវីដេអូជាច្រើនដែលបង្ហាញពីបច្ចេកទេសនៅក្នុងការរកលុយពី YouTube ដូច្នេះបងប្អូនអាចសិក្សាស្វែងយល់បន្ថែមទៀតបានហើយអរគុណបងប្អូនអរគ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់អ្នកទាំងអស់គ្នាគឺជាមនុស្សដែលអាចធ្វើបានខ្ញុំជឿថាអ្នកទាំងអស់គ្នានឹងមិនបោះបង់ទេប្រសិនបើគោលដៅរបស់អ្នកទាំងអស់គ្នាមិនទាន់ដល់ដូច្នេះសូមជូនពរអ្នកទាំងអស់គ្នានៅចំណុចចុងក្រោយហើយអរគុណអ្នកទាំងអស់គ្នាដែលតែងតែតាមដានវីដេអូរបស់ខ្ញុំជារៀងរហូតមកសង្ឃឹមថាអ្នកទាំងអស់គ្នានឹងឆាប់ទទួលបានជោគជ័យនៅឆ្នាំ2021អរគុណបងប្អូនទាំងអស់គ្នា